បាទហើយនៅក្នុងវីដេអូនេះគឺកាន់តែប្លែកភ្នែកទៀតហើយសម្រាប់ iPhone មានច្រើនស៊េរីបាទលេខរៀងមានលំដាប់ខ្ទង់5បាទខ្ទង់6ខ្ទង់7បាទលោកអ្នកពិតជាឆ្ងល់ហើយមែនទេបាទយើងនឹងតែបន្តផ្ដល់ជូននៅកម្មវិធី promotion ផ្ដល់ជូនតម្លៃយ៉ាងពិសេសសម្រាប់អតិថិជនដែលចង់បានបាទគ្រប់ model របស់ iPhone ហើយសូមបញ្ជាក់ថាយើងមានការធានាត្រឹមត្រូវសម្រាប់លោកអ្នកផងដែរបាទថ្ងៃនេះនៅក្នុងវីដេអូនេះក្រៅពីបញ្ជាក់ជូននៅ model ជាច្រើនដែលមានស្រាប់នៅក្នុងវីដេអូហើយចង់ជម្រាបជូនលោកអ្នកអំពីអ្វីទៅដែលហៅថា waterproof បាទ waterproof គឺប្រព័ន្ធការពារជម្រាបទឹកបាទយើងនិយាយអំពី smartphone ភាគច្រើនបាទជាពិសេសគោល iPhone នេះភាគច្រើនសិតតែមានការពារជំរាបទឹកប៉ុន្តែសូមបញ្ជាក់ជូនបងប្អូនថាការពារជំរាបទឹកឧទាហរណ៍បងប្អូនជិះម៉ូតូកាត់ភ្លៀងបន្តិចអីឬក៏មានការសាចអីមានថាវាការពារវាមានកម្រិតវាមានពេលវេលាមានកលក្ខណៈរបស់វាមិនមែនមានន័យថាឲ្យទៅថាអូទូរស័ព្ទ smartphone iPhone ឬក៏ប្រភេទអីផ្សេងមាន waterproof យើងអាចត្រាំទឹកបានយើងអាចដាក់ចូលទឹកបានអានឹងគឺជារឿងមួយផ្សេងទៀតបាទបងប្អូនសាក់គិតមើលមិនបាច់ឆ្ងល់ទេគ្រឿងភ្លើងបាទមានចរន្តភ្លើងដាក់ក្នុងទឹកវាឆ្លងឬក៏អត់អញ្ចឹង waterproof ហ្នឹងមានន័យថាវាការពារនៅក្នុងកម្រិតមួយដែលសមរម្យណាអូខេបាទវិលចូលមកក្នុងវីដេអូយើងវិញកុំឲ្យវែងឆ្ងាយបើកវងកញ្ចក់ច្រើនណាបាទមានខ្ទង់8បាទសិតតែ H+ 7+ បាទលេខ91 92ជាប់គ្នាតែម្ដងបងប្អូនស្រឡាញ់មួយណាមើលបាទចង់បដូរសេរីឯងបាទអ្នកខ្លះក៏ថាកំពុងគិតចង់ទិញអីឲ្យកដោបាទទៅអ្នកម្ដាយលោកឪពុកបងប្រុសបងស្រីឬក៏មិត្តភក្តិឬក៏មនុស្សជាទីស្រឡាញ់របស់គាត់អីបាទយើងអាចជូនជាទូរស័ព្ទជាកាដូសម្រាប់គាត់ក៏បានព្រោះថាឥឡូវនេះទូរស័ព្ទគឺប្រើពេញនិយមគ្រប់គ្នាបាទទាំងគេទាំងខ្ញុំបាទគឺសំខាន់ណាក្នុងការទំនាក់ទំនងបាទជាមួយអ្នកផ្ទះជាមួយក្រុមការងារហើយជាពិសេសវាមានអត្ថប្រយោជន៍ច្រើនបាទអញ្ចឹងក្រៅពីភាពបាទគេហៅថាលើករិស័យបាទហ្នឹងតាមចំនួនអ្នកខ្លះគេថាប្រើរបស់ល្អអញ្ចឹងទៅរបស់ថ្លៃអញ្ចឹងទៅវាមានហងសុយមានងៅហេងបាទអញ្ចឹងអាហ្នឹងវាអាចថាជាផ្នែកមួយដែរបាទហើយយើងធ្វើការងារអីក៏ស្រួលយើងត្រូវការឆ្លើយឆ្លងគ្នាឥឡូវនេះយើងឃើញការគ្រប់គ្រងសម្ព័ន្ធការងាររបស់ក្រុមហ៊ុនឬក៏តូចធំផ្សេងៗភាគច្រើនឥឡូវក៏មានចងជាក្រុម Telegram ឬក៏ Messenger បាទនៅក្នុង Facebook អញ្ចឹងណាបាទ WhatsApp បាទឬក៏អី LINE អីចឹងទៅដើម្បីងាយស្រួលអញ្ចឹង smartphone នេះគឺវាសំខាន់ណាបាទអញ្ចឹងចង់បញ្ជាក់ជូនបងប្អូនថាការចំណាយលុយខ្ទង់100ដុល្លារបាទតែទិញរបស់ប្រើបើសិនជាមិនមានទំនុកចិត្តលោកអ្នកពិតជាមិនរីករាយទេបាទរបស់ដែលយកទៅគ្មានការធានាគ្មានការទទួលខុសត្រូវបាទអញ្ចឹងសម្រាប់ហាងម៉ាញេទិកសូមណែនាំលោកអ្នកនៅ model iPhone ទាំងអស់នេះដើម្បីលោកអ្នកជ្រើសយកមួយទៅបាទធ្វើជាម្ចាស់របស់ iPhone ទាំងអស់នេះដើម្បីទី1គេហៅថាភាពស៊ីវិល័យខ្លះដែរបាទទី2ធ្វើឲ្យជីវភាពរស់នៅបាទសម្រាប់ការងារសម្រាប់ការសិក្សាសម្រាប់ទំនាក់ទំនងវាកាន់តែមានភាពងាយស្រួលឡើងបាទនេះគឺជាអ្វីដែលយើងចង់ចែករំលែកហើយសង្ឃឹមថាបងប្អូននឹងជួយ share វីដេអូនេះហើយជួយ like page ផងដែរដើម្បីទទួលបានព័ត៌មានបន្ថែមពីហាងម៉ាញេទិក smartphone បាទទីតាំងទាំង3សាខាជួយជាក់ថាលោកអ្នកប្រកាសជាបានស្គាល់ហើយអ្វីដែលយើងចង់បញ្ជាក់ជូនបន្ថែមគឺលេខទូរស័ព្ទដើម្បីវេលុយបាទសម្រាប់បងប្អូនតាមបណ្ដាខេត្តមានតែមួយខ្សែទេណា076ការ៉េ9888អរគុណសម្រាប់ការ like ការ share វីដេអូនិងការតាមដាន page របស់ម៉ាញេទិក smartphone